ជំរាបសួរបងប្អូន។បាទថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីយើងនឹងសិក្សាភាសាអង់គ្លេសដោយការបញ្ចូលពាក្យជាភាសាអង់គ្លេសបូកមកជាខ្មែរភាគ2។ប្រូក្រាមនេះគឺនាមមកដោយ Learn English and Khmer 101គឺបង្កើតដោយយើងខ្ញុំផ្ទាល់ខ្ញុំធ្វើប្រូក្រាមនេះដើម្បីជួយបងប្អូន មាយយើងដែលគាត់អត់ចេះភាសាគេហើយយើងគាត់ចង់សិក្សាគាត់ចង់រៀនដូច្នេះខ្ញុំបង្កើតプロแกรมនេះដើម្បីជួយដល់បងប្អូនដែលចង់សិក្សាភាសាអង់គ្លេសជាដំបូងដូច្នេះបើបងប្អូនមានបំណងចង់សិក្សាភាសាអង់គ្លេសឬក៏ភាសាខ្មែរយើងផ្ទាល់សូមមកចូលចូលរួមខ្ញុំមានបង្កើតជាខ្មែរបង្កើតជាអង់គ្លេស មានថ្នាក់កណ្ដាលនិងថ្នាក់ចាប់ដើមគឺថ្នាក់កម្មាធានភាសាខ្មែរអឺភាសាខ្មែរយើងគឺរៀនពីថ្នាក់កម្មាធានភាសាអង់គ្លេសគឺចាប់ដើមពី first grade ហើយនិង second grade so មានថ្នាក់ដំបូងហើយនិងថ្នាក់ទី2ដូច្នេះហើយបើបងប្អូនចង់ចូលរួមសិក្សាឬក៏មានកូនក្មួយ ນາដែលគាត់មានចិត្តបំណងចង់សិក្សាក៏សូមបងប្អូនចូលរួមតាមដានសិក្សាគឺខ្ញុំតែងតែផុសតែងតែបង្រៀនការសិក្សានេះប្រចាំថ្ងៃមួយថ្ងៃម្ដងមួយអាទិត្យ2ដងទៅ3ដងតាមដែលខ្ញុំមានពេលអាចបង្កើតបានដូច្នេះហើយបងប្អូនមានចិត្តចង់សិក្សាឬក៏មានកូនក្មួយចង់សិក្សា សូមអញ្ជើញចូលរួមបាទថ្ងៃសូមអរគុណច្រើនយើងនឹងចូលទៅមេរៀនយើងគឺមេរៀនទី2ភាគ2ពន្យល់ពាក្យជាភាសាអង់គ្លេសបកមកជាខ្មែរដូច្នេះហើយសូមបងប្អូនចូលរួមតាមដានសិក្សាទាំងអស់គ្នាបាទសូមអរគុណតោះទៅជួបគ្នានៅក្នុងមេរៀនយើងមកកំព័រទី1 First page, first page. The word is calm. A window that how to calm. What is calm? So I'm gonna explain. Calm is not moving much. Calm is not moving much. So calm. The next one that looks calm. is not moving. Much. มันរង្គើខ្លាំងដូច្នេះវាខំខ្មែរយើងថាស្ងប់ស្ងាត់ហើយអ្វីទៅដែលស្ងប់ស្ងាត់ស្ងប់ស្ងាត់គឺមិនកម្រើគឺមិនរង្គើរញ្ជួយឬក៏មិនមានចលនាស្ងប់ស្ងាត់គេនិយាយអំពីទឹកគឺទឹកមិនរលោគឺមិនបោកជ្រៀងខ្យល់វាមិនបក់បោក structure ខ្លាំងនោះហើយយើងហៅថាស្ងប់ នៅយើងទៅពាក្យបន្ទាប់ទៀតពពកទី2 second page we talking about a word wave តําពពកទី2យើងនិយាយអំពីពាក្យថា wave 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 is a hill of water moving across a sea អសងបងប្អូនអានទាំងអស់គ្នាជាមួយនឹងខ្ញុំយើងចាប់ផ្ដើមវាឆ្វេងទៅស្ដាំដោយយើងអានខ្មែរអញ្ចឹង wave wave ហើយអសរ QQ បន្ទាប់អក្សរលឿងនឹងគឺ a hill of water moving across the sea a hill of water moving across the sea ដូច្នេះ wave អក្សរលឿងនឹងយើងចុចមកក្រោម ប្រែថារលកហើយខាងអសរខៀខៀគេប្រែថាផ្ទាំងទឹករត់កាត់ផ្ទៃសមុទ្រ a hill of water គឺអាទឹកដីវាកោងទៅលឺជះមកជាផ្ទាំងផ្ទាំងហ្នឹងដូចជា hill ហ្នឹងយើងបកធម្មតាគេថាទួលដូច្នេះ a hill of water ហ្នឹងគឺថាផ្ទាំងទឹក a hill of water ផ្ទាំងទឹក moving across moving ហ្នឹងបកថារត់ across គឺកាត់រត់កាត់ moving across រត់កាត់ the sea the sea នឹងគឺផ្ទៃសមុទ្រសមុទ្រនឹងឯងដូច្នេះផ្ទាងទឹករត់កាត់ផ្ទៃសមុទ្រនោះហើយគេហៅថារលកហ្នឹងឯងយើងទៅពាក្យបន្ទាប់ទៀតបងប្អូនបាទបងប្អូនសូមជួយចុច like ចុច subscribe និង share ជូនជូនផងបាទ សូមអរគុណច្រើនហើយនឹងបងបងប្អូនណាមានចម្រាបរំចង់សិក្សាភាសាខ្មែរភាសាអង់គ្លេសសូមបងប្អូនវាយពាក្យខាងក្រោមហ្នឹងគឺពាក្យថា learn english and khmer 101ចូលមកយើងសរសេរពាក្យហ្នឹងមកហើយចុចរវតើឃើញឃើញតំព័រខ្ញុំឲ្យបងប្អូនអាចចូលសិក្សាបានហើយសាញអ៊ីនហើយដាក់ password អីចឹងទៅតាមអ្វីដែលទូរស័ព្ទយើងសួរយើងហ្នឹង ធ្វើទៅហើយបងប្អូនអាចចូលរៀនជាមួយខ្ញុំជារឿងរាល់ថ្ងៃបានហើយរួចហើយចុចតាបៀក subscribe ឬខ្មែរគេថាទិញទាំងអស់ចុចអាពាក្យទិញនឹងទៅគឺអាពេលឲ្យខ្ញុំធ្វើមេរៀនថ្មីថ្មីវារត់ទៅទូរសាបងប្អូនឬកំជូររើបងប្អូនតែម្ដងបងប្អូនមិនបាច់ចុចរកសារជាថ្មីទេគឺធ្វើតែម្ដងជាការស្្រាច់បងប្អូនរៀនបានរហូត โอเคបងប្អូនសូមជួយចែករំលែកដល់បងប្អូនយើងឲ្យទៀតឲ្យគាត់បានសិក្សាភាសាអង់គ្លេសសិក្សាភាសាខ្មែរផងបាទភាសាខ្មែរគឺសម្រាប់បងប្អូនទូទូ We come to the fifth page fifth page យើងមកទំព័រយើងមកកាន់ទំព័រទី5ទំព័រទី5និយាយអំពីពាក្យថា enjoy enjoy uh the fifth page we talking about the word enjoy So read together. Please read together. Start from the left to right. Don't join and Enjoy. Enjoys to find pleasure in. To join ng to find pleasure in. Pleasure. To find pleasure in. Enjoy and ហើយអ្វីទៅដែលសបាយភាសាគេសូថា what is enjoy អ្វីទៅដែលធ្វើថាសបាយដូច្នេះភាសាគេគេនិយាយថា enjoy is to find pleasure in អឺ m enjoy នឹងគឺស្វែងរកភាពរីករាយមកដាក់ក្នុងក្នុងខ្លួនក្នុងចិត្តដូច្នេះ ភាសាគេថាដើម្បីឲ្យបានសេចក្តីសុបាយគឺគេស្វែងរកភាពរីករាយភាពសុបាយឲ្យមកដាក់នៅក្នុងផ្លូវចិត្តគេក្នុងខ្លួនគេដើម្បីឲ្យគេសុបាយមានសុខភាពល្អអាហ្នឹងហ යි ពាក្យថា enjoy enjoy គឺសុបាយរីករាយដើម្បីឲ្យសុបាយរីករាយគឺយើងលេងកីឡាយើងដើរមើលទេសភាពទៅសមុទ្រទៅអីចឹងទៅអាហ្នឹងហ යි គឺ ការបន្ធយពាក្យរបស់គេគឺ enjoy សបាយគឺសបាយរីករាយគឺស្វែងរោគភៀបរីករាយមកបញ្ចូលនៅក្នុងចិត្តដូច្នោះហើយបានខ្ញុំដាក់រូបមានគេលេងកីឡាគ мей ទាត់បាល់ប្រប្រស់ទាត់បាល់ហ្នឹងគឺចង់បន្ធយពាក្យហ្នឹងថា enjoy គឺការសបាយរីករាយអូខេយើងទៅតំពួរបន្តទៀតបងប្អូនតំពួរទី3 Uh, the uh, the fourth page we're talking about the ship ships. Uh, the first line said many ships travel daily in the seas. Many ships travel daily in the seas. Many ships travel daily in the seas. ដ by... ូច្នេះ many នឹងយើងបកថាចរើន ship កប៉ាល់ travel ធ្វើដំណើរ daily ប្រចាំថ្ងៃរាល់ថ្ងៃ in the sea លើផ្ទៃសមុទ្រដូច្នេះ clear នឹង many ships travel daily in the seas មានន័យថាមានកប៉ាល់ទៅចរើនគ្រឿងធ្វើដំណើរ រាល់ថ្ងៃលើផ្ទៃសម្បត្តិបងប្អូនអាចឃើញហើយកប៉ាល់34នៅលើផ្ទៃសម្បត្តិនឹងគឺមានរូបនៅក្នុងស្រាច់ហើយបងប្អូនអាចយល់បានហើយដូច្នេះយើងទៅតំព័របន្តទៀតមកតំព័រទី3គឺ the third page the third page the third page we talking about a ship a ship ទំព័រទី3នេះយើងនិយាយអំពីកប៉ាល់កប៉ាល់ដូច្នេះសូមបងប្អូនអានទាំងអស់គ្នាចាប់ពីលើមកគឺអក្សរកហមខនេះពីឆ្វេងទៅស្ដាំ ship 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 បងប្អូនចាំទេ p s h យើងបញ្ជាក់ខ្ចូលឲ្យបានយើងបូកស្រៈនឹងតួព្យញ្ជនៈខាងក្រោយ យើងបញ្ចេញអក្សរ ss នឹងមុនដូចជាថាはいបានយើងបូកឲ្យ ip ខាងក្រៅនឹង ship ship ដូច្នេះបានចែងសម្លេងត្រូវខ្យល់នឹងគេគេអាចយល់យើងសូមอ่านជាមួយខ្ញុំម្ដងទៀត ship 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 is a very big boat ship នឹងគឺ a very big boat a very big boat ជានេះយើងចោះមកអសរខ្មែរក្រោមគឺបកថាកប៉ាល់ ship ហ្នឹងគឺកប៉ាល់ហើយ a very big boat ហ្នឹងគឺការបញ្យលរភាសារបស់គេគេថា a big boat ហ្នឹងគឺជាទូកមួយដធំជាទូកដធំមួយ ship ហ្នឹងគឺជាទូកដធំមួយនេះគេបញ្យលជាការនិយាយស្រួយមួយឲ្យយើងយល់តែមិនមែនគាត់តែទូកធំនឹង ថាកបាលេកបាវត្រូវមានម៉ាស៊ីនមានអីចឹងតែគេចង់ឲ្យយើងយល់នេះពីនៃភាសាអង់គ្លេសដូច្នេះគេបញ្យល់ជាពាក្យសាមញ្ញឲ្យយើងងាយស្រួលគេនិយាយថាជាទូកដ៏ធំមួយដូច្នេះយើងយល់ថាទូកដែលធំបំផុតមួយនឹងគឺកបាលហើយបាទនឹងភាសាគេអូខេយើងទៅតំព័របន្តទៀត Come to the sixth page page number 6យើងមកកាន់តព្វាទី6តព្វាទី6និយាយអំពីពាក្យថា sale the page number 6 talking about the word sale so what is sale នឹងឯងតព្វាទី6ហ្នឹងយើងនិយាយអំពីពាក្យ sale ឲ្យទៅដែលហៅថា sale មិនមែន sale ទេបងប្អូនគឺ sale បាទ ដូចនេះ what is a sail sail is to move by boat using the wind គេបញ្ជាក់ក្នុងភាសាគេ sail នឹងគឺ to move by boat using the wind sail sail to move by boat using the wind ដូច្នេះ sail គឺបើកទូកដងបើកទូកដងនឹងទូកដងគឺអត់មាន engine តែគឺ admin machine ទេដូច្នេះទូកដោងគឺត្រូវការប្រើខ្យល់ដូច្នេះគេបញ្យល់ពាក្យថា sale នឹងបើកទូកដោងនឹងគឺមិនមែនបើកក្តោងទូកនោះទេគឺបើកអាទូកដោងនឹងអា machine អាទូកនឹងបើកឲ្យទៅមុខនឹងចង់និយាយចឹងថាបើកទូកដោងដើម្បីបើកទូកដោងឲ្យមានចលនាទៅមុខទូកដោងទៅបានដោយសារប្រើខ្យល់ភាសាគេគេបញ្យល់ចឹង ហ <S preachry> <á> ើយប្រសាខ្មែរយើងយើងបកតាមគេថាទូកក Đao ទៅមកបានដោយសាប្រើប្រើខ្យល់ដូច្នេះ the English word is to move by boat using the the wind ហ្នឹងហើយបងប្អូនទៅតពរបន្តទៀតយើងមកកាន់តពរទី7 7 we come to the page 7 page 7 talking about the word clear នឹងយើងមកកន្តព្វកទី7នេះគឺន័យអំពីពាក្យថា clear clear what is clear clears to see through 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 អពាក្យ through ហ្នឹងគឺយើងយកដានយើងដាក់បន្លោះធ្មេញនឹងលើក្រៅហើយយើងអានទីងដានយើងចូលក្នុង through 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 ពាក្យហ្នឹងវាបបាក់បញ្ចេញសម្លេងតែយើងត្រូវតែធ្វើអញ្ចឹងដើម្បីឲ្យវាធ្លាប់យូរទៅដាតយើងវារស់ដូចគេយើងអាចថាត្រូវល្អហើយ clear to see through clear is to see through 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 ដូច្នេះ clear ហ្នឹង to see through មានន័យថា clear ហ្នឹងបកថាថ្លាច្បាស់មិនស្រអាប់ ដូចនេះ C true មានន័យថាមើលทะลุបានដូចជាខ្ញុំដាក់រូបនៅក្នុងនឹងឲ្យពញ្ញុលចឹងគឺថាពកវ៉ែនតាកញ្ចក់វ៉ែនតាចឹងគឺយើងអាចមើលทะลุពីម្ខាងទៅម្ខាងនោះឲ្យពាកថា clear មានន័យថាយើងអាចមើលពីម្ខាងទៅឃើញម្ខាងទៀតបានអាហ្នឹងពាកថា clear ខ្មែរយើងថាថ្លាច្បាស់ថ្លាឆ្វេងថ្លាឆ្វង់មិនស្រអាប់ Okay យើងទៅពាក្យបន្ទាប់ទៀតបងប្អូន This is the age, uh, page number 8នេះគឺជាទំព័រទី8ទំព័រទី8នឹងគឺ example of page 7 The water is so clear we can see the scuba uh scuba diver in the sea The water is so clear we can see the scuba diver in the sea ពាក្យ scuba diver គឺជាជាអ្នកជ្រមុជហែលទឹកនៅក្រោម바តសមុទ្រនៅក្រោមនៅក្នុងផ្ទៃសមុទ្រខាងក្រោមដើម្បីរករកអអ្វីផ្សេងផ្សេងនឹងគេហៅថា scuba diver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  ដូច្នេះហើយអាចជាមួយខ្ញុំទាំងអស់ទីទាំងអស់គ្នាចាប់ទៅលើមកមសាទៀត The water is so clear we can see the scuba a uh, scuba diver in the sea ទឹកថ្លាឆ្វេងយើងអាចមើលឃើញអ្នកច្រមុជទឹកក្នុងសមុទ្របានដោយរូបភាពខ្ញុំដាក់នៅក្នុងនោះហើយគឺអ្នកពអដែលមានខ្យល់ដកខ្យល់អុកស៊ីសែនដកទាំងហោតនឹងច្រមុះនឹងខ្លួនឯងហ្នឹង គេជមុជទឹកទៅក្នុងបាតសមុទ្រហ្នឹងអានឹងក៏ហៅថា scuba diver អូខេយើងទៅពាក្យបន្ទាប់ទៅបងប្អូន page number 9 we come to the page number 9យើងមកទំព័រទី9ទំព័រទី9នេះនិយាយអំពីពាក្យថា explore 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 exploring what is explore explore is to look around And discover, explore is to look around and discover. Explore me, I mean to look around and discover. i waited that they have to explore, explore is strau chiu rok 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 ស្រាវជ្រាវរករាវរកគឺរករករួចហើយរករបស់នោះឃើញយកមកនោះឲ្យគេហៅថាស្រាវជ្រាវរករាវរកគឺរាវរករបស់ថាវ័យដែលយើងមិនធ្លាប់បានឃើញធ្លាប់បានដឹងគេទៅរករកគេ explore គេទៅស្រាវជ្រាវរកដូច្នេះ to look around and discover ប្រែថារករករួចរកឃើញ ដោយគេរកឃើញអាអាកេ treasure កេះកំណប់នៅបាតសមុទ្រនឹងរូបនៅក្នុងនេះខ្ញុំដាក់ឲ្យហ្នឹងហ្នឹងហើយអ្នកគេចមុជទឹកទៅបាតសមុទ្រនឹងគេរកឃើញកំណប់ហັບកំណប់មួយនៅទីនោះដែលខ្ញុំដាក់ហ្នឹងបងប្អូនឃើញហើយអូខេយើងទៅពាក្យបន្តទៀត come to the page number 10 page number 10 is an example of the The page nine. So, what this example is all about? Let's read together. The explorer, the explorer discover a treasure chest. Explorer discover a treasure chest. The explorer, the explorer, Explore the South Sea, the Japanese book ER or Hangkrai, Mao a អ្នកស្ราวជ្រាវយើងបោះ explorer អ្នកស្ราวជ្រាវរករាវរក discover discover time ed កញ្ចុងនោះគឺ past tense of discover យើងឲ្យ discover discovered earth discovered ដូច្នេះ the explorer discovered a treasure chest treasure chest នឹងគឺប្រអប់ឬក៏ហាប់កំណប់ដូច្នេះ យើងបក clear ហ្នឹងយើងបកថាអ្នកស្រាវជ្រាវរករាវរកបានរកឃើញហាប់កំណប់មួយ discover ហ្នឹង term ID ខាងក្រោយហ្នឹងគឺ past tense of discover យើងបកថាបានរកឃើញ discover យើងបកថាបានរកឃើញ a treasure គឺកំណប់ a treasure a treasure chest ហ្នឹងគឺបកថាហាប់ហាប់ឬក៏យើងប្រើពាក្យគេមួយទៀតគឺ case K R C A S E case ដូច chase ដែរគឺបកតា hub ឬក៏ភ្នាក់ងារចរាញ់គេប្រើ box box B O X treasure box គឺ hub គឺ hub adjacency hub command បាទអូខេដូចនេះយើងទៅពាក្យបន្ទាប់ទៅបងប្អូនកាន់តម្ព័រទី11តម្ព័រទី11 គឺជាឧទាហរណ៍របស់ពាក្យមុនពាក្យ enjoy តែខ្ញុំដាក់ខុសដាក់រំលងវាដោយអចេតនាដោយមិនដឹងខ្លួនដូច្នេះហើយឲ្យ enjoy enjoy នឹងគឺពាក្យយើងរៀនកន្លងមកថ្មីថ្មីហ្នឹងគឺសម្រាប់នេះជាឧទាហរណ៍របស់ពាក្យនោះឯងដូច្នេះយើងអានទាំងអស់គ្នា He enjoys riding a horse He enjoys riding a horse uh enjoy time s ដោយសារយើងប្រើជាមួយនឹងបរិះទី3កិរិយាសព្ទណាប្រើជាមួយនឹងបរិះទី3យើងបូក s es ឬក៏ ies depend on a verb that be using so he enjoys riding a horse គាត់សប្បាយរីករាយនឹងការជិះហ្នឹងឯងយើងមកបន្តខាងក្រោមនៅអក្សរកហមខមគឺ children enjoyed with a bike children enjoyed with a bike children enjoy with a bike children enjoy with a bike children នឹងយើងបកថាក្មេងៗ enjoy នឹងគឺសប្បាយរីករាយ with នឹងឬក៏ជាមួយ a bike កងដូច្នេះ clear នឹងយើងបកថាក្មេងៗសប្បាយរីករាយនឹងកង អ uh, ើបងប្អូនឃើញរូបនៅទីក្នុងស្រាច់ហើយគឺក្មេងៗជិះកង់លេងសប្បាយរីករាយគឺគេចង់បញ្ចូលពាក្យ that enjoy សប្បាយរីករាយគឺជិះសេះដើម្បីឲ្យចិត្តគេសប្បាយរីករាយគេជិះកង់លេងឲ្យសប្បាយរីករាយដូចនេះហើយពាក្យ enjoy គឺសប្បាយរីករាយយើងទៅពាក្យបន្តទៀត We come to a 12 page page number 12 Page number twelve is talking about a verb, across, across, across. Across is a preposition. Across, what is across? Waiter, they have to across. Across is from one side to other side. From one side to other side. From one side to other side. ដូចនេះអ្វីទៅដែលហៅថា cross across អ្វីទៅដែលហៅថាកាត់ទៅតឹងឬក៏កាត់ពីម្ខាងទៅម្ខាងនៅរូបនៅក្នុងនោះខ្ញុំដាក់រូបស្ពាននឹងឆ្លង B ត្រាយខាងនេះទៅខាងនោះដូចនេះហើយ across នឹងមានន័យថាកាត់ទៅតឹងខ្នល់កាត់ទៅតឹងស្ទឹងកាត់ទៅតឹងអូឬក៏កាត់ទៅតឹងអ្វីមួយយើងហៅថា across so ពីអង់គ្លេសគេបញ្យល់ថា ពីត no ្រូវមកខាងទៅមកខាងទៀតឬក៏ពីមកខាងទៅមកខាងទៀតនំហើយគេហៅថា across មានន័យថាពីមកខាងទៅមកខាងបើយើងនៅខាងនេះស្ទឹងឆ្លងទៅខាងនោះស្ទឹងគឺយើងពីមកខាងពីត្រូវមកខាងឆ្លងទៅត្រូវមកខាងតែមិនមែនយើងឆ្លងអឺដើរកាត់ស្ទឹងទេគឺគេនិយាយអំពី speed ដែលឆ្លងកាត់ស ندوق ឆ្លងកាត់ Okay កុំឲ្យច្រឡំពាក្យ across និងពាក្យ across ពាក្យ across គឺយើងឆ្លង across គឺវត្ថុធាតរបស់លបដែលទីដាក់ឆ្លងពីម្ខាងទៅម្ខាង Okay យើងទៅពាក្យបន្ទាប់ទៀត The page 13យើងមកកាន់តំព័រលេខ13តំព័រលេខ13នឹងគឺជាឧទាហរណ៍របស់ The boy, the P. Let's read together. The bridge laid across the river. The bridge laid across the river. The bridge laid across the river. The bridge and spin. Laid, laid past ten of lay. Lay, laid, laid. Lay, present, laid past ten. lay participate so lay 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 ដូច្នេះ lay នឹងជា past tense of oh, lay uh, across across នឹងគឺ cut តត់ទឹក the river the river យើងប្រែថាស្ទឹងអូខេដូច្នេះហើយ the bridge lay across the river យើងបកថាស្ពានស ندوق ប្រានស ندوق ប្រានវានឹងស ندوق អាស្ទួរស្ពាននឹង កាត់ទៅទាំងស្ទឹងស្ពៀនស ንዱ ប្រានកាត់ទៅទាំងស្ទឹងហ្នឹងហើយយើងទៅពីបន្ទាប់ទីបងប្អូនមកកាន់ទំព័រទី14 We come to the 14 page the page 14 The page 14 we talking about cross Page 13 we talking about a cross ទំព័រ14យើងនិយាយពី cross សូមឲ្យច្បាស់គ្នាពាក្យថា Across cross. The cross is a verb. Across is preposition. So this this verb is uh this word is cross is a verb. Cross, cross, let it read together. Cross from uh, cross is travel from one side to the other side. Cross travel from one side to the other side. Cross travel from one side to the other side they ask what is across យើងបញ្យល់ពាក្យថា cross travel from one side to the other side អឺខ្មែរយើងថា cross ហ្នឹងគឺយើងបកថាឆ្លងឬក៏ឆ្លងកាត់ដោយធ្វើដំណើរពីម្ខាងទៅម្ខាងទៀត travel from one side to the other side នឹងគឺយើងឆ្លងពីម្ខាងទៅម្ខាងទៀតឧបមាថាយើងឈរខាងនេះចម្ងាយឆ្ងោលយើងចង់ឆ្លងឆ្ងោលទៅខាងនោះយើងប្រើ cross I cross the street main I across តែកុំឲ្យប្រើ across across ជា preposition សម្រាប់តនឹងពាក្យដទៃដូច្នេះអាពេលយើងធ្វើរំដៅចលនាដូច្នេះយើងប្រើកិរិយាស័ព្ទ cross I cross the street កុំឲ្យច្រឡំបងប្អូនតិចកុំឲ្យប្រា I across the street អានឹង that is wrong អានឹងពិតជាខុសហើយបើខ្ញុំ I cross the street ខ្ញុំដែលកាត់ខ្នល់គឺប្រើ cross do not use across Don't say I across the street no it's wrong I cross the street នឹងហើយយើងទៅពាក្យបន្តទៀតខ្ញុំសង្ឃឹមថាបងប្អូនប្រើពាក្យនេះត្រឹមត្រូវហើយមិនច្រឡំគ្នាមកទំព័រទី15 the page 15 is an example of the 14យើងមកទំព័រទី15ហ្នឹងគឺជាឧទាហរណ៍មកពីទំព័រទី14ដូចស្ទេសឲ្យឧទាហរណ៍នេះនិយាយថា a person a, a person crosses the street a person crosses the street មនុស្សដើរឆ្លងផ្លងឬក៏យើងនិយាយថាមនុស្សឆ្លងផ្លងតែ cross ហ្នឹងគឺយើងដើរឆ្លងឆ្លងយើងពាក្យថាយើងបកនៃខ្មែរច្បាស់យើងថាដើរឆ្លងក៏បានដែរអវយល់នៃច្បាស់បើមិនបានបកដូច្នោះយើងបកថាមនុស្សឆ្លងផ្លងក៏បានតែឆ្លងហ្នឹងគឺមិន ឆ្លងជីះឡានជីះម៉ូតូទេគឺដើឆ្លងពាក cross 1 a person crosses this their street a person យើងបកថាមនុស្ស crosses time ex កន្លងមកពីយើងប្រើជាមួយ a OVERPiin, uh, third person ដូចនេះ crosses crosses ឆ្លងឆ្លងកាត់ឆ្លងក្បែរឆ្លងកាត់ក្បែរឆ្លងកាត់ថ្នល់ឆ្លងខ្នល់ the street the street ប្រែថាថ្នល់ថ្នល់នឹងយើងទៅពាក្យបន្តទិញបងប្អូនពពណ៍នេះយើងនិយាយអំពីពាក្យថា ride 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 ពពណ៍នេះយើងនិយាយអំពីពាក្យ ride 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 So what is ride let read together ride a trip in vehicle such as a car a train a bicycle Ride a trip in vehicle such as a car, a train, a bicycle. big uh, home A trip, rupa trip. a A trip in vehicle such as a car, a train, a bicycle. ដើមស្ថាពាក្យ ride ហ្នឹងពន្យល់ពាក្យថា a trip in a vehicle such as a car train and a bicycle អឺមខ្មែរយើង ride ហ្នឹងយើងប្រែថាជិះហើយគេសួរថាតើយើងពន្យល់ពាក្យថាជិះនោះដោយប ндай ជិះគឺដំណើរតាមយានដូចជារថយន្តរថភ្លើងតោចក្រយានឬក៏ជិះ អតែកូអតែកបីអីក៏ក៏ជីកដែរដូច្នេះអនៃក្នុងភាសាគេហ្នឹងគេចង់បញ្យល់យើងថាពាក្យថាជីកហ្នឹងគឺធ្វើដំណើរតាមតាមយានដូចជារថយន្តរថភ្លើងទូចក្រយានទូចក្រយានហ្នឹងគឺគឺកង់យើងហ្នឹងឯងបាទអូខេយ៉ាងទៅពាក្យបន្ទាប់ទៀតបងប្អូន តំពัวនេះគឺឧទាហរណ៍មកពីតំពัวមួយនឹងឯងដូច្នេះ let's read together ដូច្នេះតោះអានទាំងអស់គ្នា I like to ride a train because it's more safer than a car I like to ride a train because it's more safer than a car clear នឹងយើងអាចសរសេរមួយយ៉ាងទៀតគឺយើងសរសេរដូចនេះ I like to ride in a train or uh, on a train. I like on a train because it's more safer than in a car. យើងអាចយើងអាចដាក់เปียអនៅនឹងហើយเปียឯនៅនឹងបានបើយើងអត់ចង់ទៅសេះដូច្នោះយើងទៅសេះដូច្នោះក៏បានដែរ. I like to ride a train because it more safer than a car. I like ខ្ញុំចូលចិត្ត to ride គឺជី a train រត់ផ្លើង because ជាងបาะថាដោយសារឬក៏ពីប្រុស it's it's អ៊ីតនឹងគឺ it is it apostrophe នឹងគឺ it is more ជ <les> ាជាង safer សក់មានសក្តីសក់ then more than គឺជាជាង ពាក្យនឹងវាអនៃជាមួយគ្នាតែយើងវាញែកជាពីរដើម្បីដាក់ adjective កណ្ដាលដូច្នេះ modern យើងបកថាជាជាង a car រົດយន្តដូច្នេះប្រយោគនឹងមានន័យថាខ្ញុំចូលចិត្តជិះរថភ្លើងដោយសារ we mean សេចក្ដីសុខជាជាងរថយន្តជាជាងនេះគឺ modern ជាជាងយើងបកថាជាជាង ដូច្នេះខ្ញុំរីតខ្ញុំអានឲ្យមងទៀត I like to ride a train because it's more safer than a car safer សេចក្តីសុខជាជាង more than អូខេយ៉ាងទៅពាក្យបន្ទាប់ទៀតបងប្អូនពាក្យបន្ទាប់នឹងគឺបញ្យលអំពីពាក្យ ride ដដែលហ្នឹងឯង ពាក្យចុងក្រោយនេះគឺពន្យល់អំពីពាក្យ ride នឹងឯងគឺពាក្យ ride ហ្នឹងមានយើងប្រើរបៀបមួយ to ride ហ្នឹងគឺកាលណាយើងប្រើជាមួយរថភ្លើង ride on a train ride on the train នឹងបន្ទាត់ទី1ចុះមកបន្ទាត់ទី2អក្សរខ្មៅ ride in a car ride in a car បន្ទាត់ទី3អក្សរខ្មៅខ្មៅ ride on a bike ride on a bike ដូចណាយពេលបងប្អូនប្រើពីនឹងយើងប្រើជាមួយរថភ្លើងក៏យើងទៅសេថា ride on a train admin ride in a train day ride in a train គឺ wrong ride on a train ពេលណាយើងប្រើជាមួយរថយន្តជាមួយឡានយើងប្រើថា ride in a car ride in a car កាលណាយើងប្រើជាមួយកង់យើងថា ride on a bike ride on a bike គឺយើងជិះលើកង់មិនមែនជិះក្នុងកង់ទេហើយឡានគឺយើងមិនមែនជិះលើឡានទេគឺយើងជិះក្នុងឡាននឹងពិសាគេ ride in a car ជិះឡាន or the ride on a car ride on a car គឺខុស wrong ride in a train នៅរឿងជិះក្នុងរថភ្លើងគឺខុសដែរគឺ ride on a train ride on a train ជីលើរថភ្លើងអូខេបងប្អូនថ្ងៃនេះគឺយើងចប់មេរៀននេះហើយថ្ងៃនេះយើងមិនចប់មេរៀននេះហើយបងប្អូនគឺការបញ្ចូលពាក្យជាប្រ ස ងលេខបមកផ្នែកភាទី2គឺបានចប់ហើយដូច្នេះខ្ញុំនឹងជួបបងប្អូនវិញមកជួបបងប្អូនសាជិតថ្មីនៅផ្នែកទី3ថ្ងៃមុខទៀតអូខេអេវីរីប ادي the lesson today have been done finished. so i will i will be back see you another time on part 3 so you have a great day enjoy your days take care of yourself read more text read more book ដូចនេះបងប្អូនសម្រាប់ចោះឲ្យសុខសบายទាំងអស់គ្នាខ្ញុំនឹងវិលមកជួបបងប្អូនសារជាថ្មីទៀតហើយសូមបងប្អូនជួយចុច Like ចុច Subscribe ហើយ Subscribe ហើយ Share ឲ្យមិត្តភ័ក្តិបងប្អូនឲ្យគាត់ចូលរៀនបានចូលរៀនផងបាទដូច្នេះសូមអរគុណច្រើនខ្ញុំនឹងវិលមកជួបបងប្អូនសារជាថ្មីនៅភាគទី3ជម្រាបលាបាទ